ក្រោយពីខកខានចេញវីដេអូប្រហែលជាងមួយខែខ្ញុំក៏បានឆ្លងកាត់សាលាឃុំដំរីផុងក៏ស្រាប់តែប្រទះឃើញស្រីស្អាតប្រុសស្អាតមួយក្រុមបាទអត់ដឹងថាគាត់កំពុងធ្វើអីបាទតោះឥឡូវកុំឲ្យខាតពេលយើងខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលពីទស្សនវិជ្ជាមួយចំនួនបាទឥឡូវយើងចូលទៅចិត្តបន្តិចទៅបាទគ្រាន់តែខ្ញុំដាក់វីដេអូបន្តិចឲ្យបងប្អូនទាំងអស់គ្នាមិនបាច់ខ្ញុំនិយាយក៏ដឹងថាពួកគាត់កំពុងធ្វើអីដែរបាទក៏ប៉ុន្តែគឺពួកគាត់កំពុងតែរៀបចំដាំផ្កានៅក្នុងបរិវេណនៅក្រៅបរិវេណសាលាឃុំបាទដែលមានសួនផ្កាដែលក៏បានរៀបចំឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយមានអ្នកដាំទៅហើយមានអ្នកជីករណ្ដៅមានអ្នកដាំអញ្ចឹងទៅបងប្អូនទាំងអស់គ្នាបាទអូខេឥឡូវយើងមើលបណ្ដាយើងជួយចុច like បណ្ដាចុចចែករំលែកវីដេអូនេះបណ្ដាបាទអូខេបងប្រុសខាងនោះគាត់កំពុងតែរៀបចំដាំឲ្យបាទនេះបាទកាប់ទៅបើបងប្អូនអត់តន់ចេះដាំអីអាចមើលពួកគាត់ដាំបានណាឥឡូវដាំកំពុងតែញាប់ដៃញាប់ជើងឲ្យបាទកាប់អ្នកដាំគឺបងប្រុសខាងនោះគឺគាត់ជំនាញខាងបុកបាទអញ្ចឹងគាត់ដាំផងគាត់បុកផងបាទហើយគាត់ថាកុំមាត់ទុកគាត់អ្នកបុករណ្ដៅមើលទៅទឹកដៃក៏ដឹងថាមិនធម្មតាដែរបាទចំណែកឯបងស្រីខាងនេះគឺទឹកដៃក៏មិនធម្មតាដែរគឺគាត់ចាក់ផងគាត់ដោតផងបាទចំណែកឯបងផោប្រុសខាងនោះវិញគឺនិយាយទៅគាត់ជំនាញខាងបុករណ្ដៅមែនតើបាទមើលទៅទឹកដៃគឺមិនដឹងថាមិនធម្មតាហើយវីដេអូថ្ងៃនេះដែរគឺខ្ញុំគាត់តែចង់ចែកម្លែកទៅបងប្អូនអរគ្នាពីទស្សនវិជ្ជាមួយចំនួនក្នុងការដាំផ្កានៅក្នុងបរិវេណសាលាឃុំដំរីផុងហើយបងប្អូនបានឃើញវីដេអូមួយនេះហើយកុំភ្លេចចុច like ម្នាក់មួយហើយចុចចែកម្លែកវីដេអូម្នាក់មួយបាទអរគុណបាទបាយបាយ